កីឡាករពេជ្រសម្បត្តិនិងឃីមបូរ៉ាប៉ះគ្នាឆាប់ឆាប់នេះហើយប្រិយមិត្តអូខេជំរាបសួរប្រិយមិត្តអរគុណស្វាគមន៍មកកាន់ទំព័រកីឡាទាំងអស់គ្នាផងដែរប្រិយមិត្តបាទសិនជាបងប្អូនពេញចិត្តនៅវីដេអូនេះសូមកុំភ្លេចចុចពាក្យ Subscribe អ្នកមួយដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel យើងខ្ញុំផងដែរបាទតាមការបញ្ជាក់ពីលោកគ្រូពេជ្រសុផាន់បងប្អូនពីលោកគ្រូពេជ្រសុផាន់ណាគាត់បាននិយាយថាពេជ្រសម្បត្តិនិងប៉ះឃីមបូរ៉ានៅខែ3នឹងហើយប្រិយមិត្តខែហ្នឹងប្រិយមិត្តខែហ្នឹងតែយើងអត់ទាន់ដឹងថាគាត់ប៉ះគ្នាលក្ខណៈមិត្តភាពឬក៏ដណ្ដើមខ្សែក្រវ៉ាត់ទេប្រិយមិត្តតាមជាប្រិយមិត្តយើងភាកច្រើនប្រិយមិត្តគឺចង់ឲ្យពេជ្រសម្បត្តិប៉ះនឹងឃីមបូរ៉ាហ្នឹងគឺដណ្ដើមខ្សែក្រវ៉ាត់បងប្អូនហើយខ្ញុំក៏អាចនិយាយបានថាពេជ្រសម្បត្តិនឹងឃីមបូរ៉ាប្រហែលជាដណ្ដើមខ្សែក្រវ៉ាត់គ្រុឌប្រិយមិត្តដែលពេជ្រសម្បត្តិបានកាលពីប៉ុន្មានខែមុនប្រិយមិត្តគឺវាយនៅត្បូងឃ្មុំប្រិយមិត្តគឺខ្សែក្រវ៉ាត់ហ្នឹងប្រហែលជាស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាដាក់ឲ្យពេជ្រសម្បត្តិដណ្ដើមខ្សែក្រវ៉ាត់ហ្នឹងឲ្យប្រិយមិត្តដាក់ឃីមបូរ៉ាច្រឡំប្រិយមិត្តហើយយើងចាំតាមដល់អ្នកនេះគឺក្នុងខែ3ហ្នឹងហើយប្រិយមិត្តបងប្អូនពេជ្រសម្បត្តិចុងក្រោយគឺឈ្នះថៃលំដាប់ថៃទៀតប្រិយមិត្តហើយឃីមបូរ៉ាយើងគឺចាញ់លំដាប់ថៃទៀតបងប្អូនហើយក៏មានប្រិយមិត្តយើងសាទរជាច្រើនចំពោះលទ្ធផលពេជ្រសម្បត្តិបងប្អូនពេជ្រសម្បត្តិគឺជាកីឡាករលំដាប់ខ្មែរម្នាក់បងប្អូនទើបតែឡើងប៉ុន្តែគឺរឹងរឹងមែនទែនប្រិយមិត្តគឺរឹងមែនទែនគឺវាយមិនឈឺទេដូចជារត់ខាងយ៉ាងប្រិយមិត្តហើយយើងតើសង្ឃឹមអត់ឃីមបូរ៉ាបើថាជាប៉ះពេជ្រសម្បត្តិនៅក្នុងខែ3នឹងប្រិយមិត្តបងប្អូនគឺដឹងតែប៉ះគ្នាហើយប្រិយមិត្តដឹងតែប៉ះគ្នាហើយនៅក្នុងខែ3នឹងហើយក្នុងខែមេសាប៉ះនឹងកីឡាករលីចម្រើនអតីតអេលីតចម្រើនទៀតប្រិយមិត្តបងប្អូនហើយជាមួយឃីមបូរ៉ាតើគាត់នៅពេលប៉ះពេជ្រសម្បត្តិប្រិយមិត្តតើមានវាសនាទៅយ៉ាងណាប្រិយមិត្តឬក៏ដូចឈុតសេរីវណ្ណធងដែរឈុតសេរីវណ្ណធងប៉ះនឹងពេជ្រសម្បត្តិគឺបានត្រឹមតែស្មើប៉ុន្តែឈុតសេរីវណ្ណធងគឺធ្ងន់ជាងពេជ្រសម្បត្តិមែនទែនប្រិយមិត្តហើយចាំមើលឃីមបូរ៉ាយើងមិនដងប្រិយមិត្តបើសិនជាពេជ្រសម្បត្តិអាចយកឈ្នះឃីមបូរ៉ាបានទៀតគឺលំដាប់កំពូលនៅខ្មែរយើងហើយកន្លោ6ប្រិយមិត្តគឺលំដាប់កំពូលឡាពេជ្រសម្បត្តិចុងក្រោយវាយនៅក្នុងកម្មវិធីគុនខ្មែរ All Star គឺបានតម្លៃខ្លួន1000ដុល្លារហើយប៉ះនឹងកីឡាករលំដាប់ថៃម្នាក់ទៀតប្រិយមិត្តបងប្អូនប៉ះលំដាប់ថៃម្នាក់ទៀតគឺល្បីខ្លាំងមែនទែនបច្ចុប្បន្ននេះទាំងនៅកម្ពុជាទាំងនៅប្រទេសថៃប្រិយមិត្តបងប្អូនជាពិសេសផេកធំធំរបស់ថៃប្រិយមិត្តគឺគូកងពេជ្រសម្បត្តិទៅនឹងរត់ថាំងគឺវាយអត់ឈឺដូចគ្នាប្រិយមិត្តបងប្អូនដូចជាបងប្អូនឃើញហើយប្រកួតនៅក្នុងកម្មវិធីគុនខ្មែរ All Star អញ្ចឹងកីឡាករថៃឡើងសុះបងប្អូនបាយឡើងសុះឡើងប៉ោមុខប៉ុន្តែពេជ្រសម្បត្តិយើងគឺធម្មតាប្រិយមិត្តធម្មតាហើយថ្ងៃហ្នឹងផងដែរគឺឃីមបូរ៉ាក៏ប៉ះលំដាប់ថៃដែរប៉ុន្តែចាញ់បន្ទុហើយក៏មានប្រិយមិត្តយើងជាច្រើនដែលមិនពេញចិត្តទៅលើលទ្ធផលរបស់ឃីមបូរ៉ាដែលឲ្យឃីមបូរ៉ាចាញ់កីឡាករថៃប្រិយមិត្តអូខេបងប្អូនអ្នកទាំងពីរនេះនឹងប៉ះគ្នានៅក្នុងខែ3ហ្នឹងហើយបងប្អូនយើងមិនដឹងថាសប្តាហ៍ក្រោយឬក៏សប្តាហ៍ពាក់កណ្ដាលខែទេប្រិយមិត្តហើយដឹងថាប៉ះគ្នាហើយផាយគូនេះបើមិនដណ្ដើមខ្សែក្រវ៉ាត់ក៏វាយលក្ខណៈត្រង់ព្រៃធំដែរប្រិយមិត្តអូខេហើយពេជ្រសម្បត្តិបងប្អូនអាចនឹងមានភាគរយខ្ពស់ជាងឃីមបូរ៉ាប្រិយមិត្តជាងឃីមបូរ៉ាមកវាយ5ទឹកប្រហែលជាពេជ្រសម្បត្តិហើយប្រិយមិត្តបងប្អូនហើយឃីមបូរ៉ាយើងតើមានភាគរយអត់ដែលសង្ឃឹមឈ្នះពេជ្រសម្បត្តិប្រិយមិត្តអូខេហើយបងប្អូនកុំភ្លេច comment អ្នកមួយតើកីឡាករម្នាក់ណាដែលមានភាគរយខ្ពស់នឹងទទួលបានជ័យជំនះពេជ្រសម្បត្តិឬក៏ឃីមបូរ៉ាប្រិយមិត្តអូខេហើយសម្រាប់អត្ថបទនេះផងដែរគឺខ្ញុំបាទសូមបញ្ចប់ត្រឹមប៉ុណ្្នឹងចុះអរគុណច្រើនប្រិយមិត្តអរគុណគ្នា